នឹងយកទីយកទៅបាទក្រុមជំនួយសួរពុកម៉ែអពរតាមដំណានការបើកពលរបស់លោកគ្រូសច្ចៈវិរោនៅសក្តាហើយគ្រូប៉ែក្រុមកម្មចូលរួមផ្សែមអ្នកមួយម្នាក់មួយពុកម៉ែបងប្អូនការហ្នឹងគាត់មកមើលពីការរស់ស៊ីបាយបាយនេះបាទថ្ងៃនេះជាថ្ងៃសិលដាស់ផ្ដាច់ឲ្យអ្នកជំងឺពុកម៉ែបងប្អូនថ្ងៃនេះថ្ងៃសិល8កើតហើយថ្ងៃនេះថ្ងៃត្រូវថ្ងៃពហុសទី27បារាំងខែ4ឆ្នាំ2023ជាថ្ងៃដាស់ផ្ដាច់អ្នកជំងឺថ្ងៃសិល8កើតថ្ងៃបារាំងត្រូវថ្ងៃពហុសទី27បារាំងខែ4ឆ្នាំ2023ឥឡូវនេះលោកគ្រូកំពុងតែធ្វើកិច្ចដាក់ទឹកសណ្តែកឲ្យអ្នកជំងឺមកបាន5គ្រួសារពុកម៉ែបងប្អូនមកបាន6គ្រួសារហើយនៅ3គ្រួសារទៀតមិនធន់មកដល់
ហើយថ្ងៃនេះមានភ្ញៀវថ្មីមកគ្រួសារផងដែរបាននេះជាការបើកពលិតតសមាទៅ21ភ្នំអញ្ចឹងពុកម៉ែបងប្អូនតាមដានការបើកពលិតរបស់លោកគ្រូទីចាក់វិរងសក្តាហើយគ្រូប៉ែកកំចូលរួមសៀមអ្នកមួយអ្នកមួយមកបាទថ្ងៃនេះថ្ងៃប្រហោះទី27បារាំងខែ4ឆ្នាំ2023ត្រូវនៅថ្ងៃសិល8កើតជាថ្ងៃដាស់ឲ្យអ្នកជំងឺគាត់បានផលធូរស្រាលច្រើនហើយពុកម៉ែបងប្អូនថ្ងៃនេះដាស់ប្រដាច់ឲ្យពួកគាត់ទៀតជូនពរពួកគាត់ជាដកពឹកដកពលក្នុងខ្លួនអស់បាទសូមជំនុំពរដល់ពុកម៉ែបងប្អូនភ្ញៀវទាំងអស់ដែលមកដល់កន្លែងលោកគ្រូសច្ចៈវិរងនំសក្តាគ្រូប្រែកុងកាមនេះចង់ឲ្យគាត់ជួយគឺយើងត្រូវជួយខ្លួនឯងដែរជួយយកចិត្តទុកដាក់ធ្វើឲ្យត្រូវពេលដែលគាត់សួរឆ្លើយទៅគឺយើងយកចិត្តទុកដាក់ឲ្យមែនទែនឲ្យគាត់ជួយឧស្សាហ៍តែយើងចេះជួយខ្លួនឯងដែរជួយខ្លួនឯងគឺយកចិត្តទុកដាក់ហ្នឹងឯងមិនសិនជាឲ្យគាត់ជួយយើងមិនចេះជួយខ្លួនឯងមិនយកចិត្តទុកដាក់គ្នាតែណាមកជួយយើងបានទេyou
តោះណែអ្នកជំងឺអូខេខេខេហើយអូខេខេសិស្សគុណនៅសៀមរាបជីឲ្យមកសួយទឹកនៅសៀមរាបមួយណាឈឺនេះពងធំហ៎ទីពេលណាឡើងជីឲ្យដល់មកដល់មកជួយឲ្យគ្រូតែបើបើមកមើលមុខខ្ញុំតិចមើលបាក់ម៉ាក់បាក់ម៉ាក់មើលគ្រូតិចបានទៅរៀនទៅអីវិញតែបានទៅរៀនវិញហើយបានទៅរៀនជាយូរហើយយកមកដៃនេះទៀតហើយនេះជួយបាននេះសះគុណនៅខាងបែកកំពង់ធំអីហ្នឹងពុកបងប្អូនចិត្តជាមេតហ្នឹងគាត់បានជាហើយគាត់មកម្ដោះគ្រោះបានថ្ងៃហើយតាំងជាមកដល់នឹងវិញជាទៅវាបានថ្ងៃហើយយូរហើយយូរដែរបាទផងហ្នឹងវិញឡើងបាទផងវិញណាបានពីប្រឡងពីដងខ្ញុំហ្នឹងបាននិយាយវិញហើយបាយចិត្តអត់ណាបាយចិត្តឈឺបាទខ្ញុំមកឲ្យរំកើតបាទមកទៀតបាទ
បានជាបានសុវ័យចិត្តដើរលេងក្រោយហ្នឹងអីចង់ស្អីអើចូលឆ្នាំដល់ណាដល់ណាខ្លះដល់យើងធ្វើហើយណោះដាច់ខ្វាច់ផងណោះអត់លេងណាដៃមួយណាចាំមកតាមមកមកទៅក្រៃអត់ព័ត៌កម្មអត់ផតទៀតយ៉ាទាំងខ្លាំងហ្នឹងទៅព័ត៌កម្មមើលនេះមើលចាំមកទៅក្រៃដែរតែមកមុនណាបានហូបទេមកវេក្រៃឈប់ប្រសាទព្រៃហូបទេពីហើយឡើងមកអីទៀតហើយចុះណាមកដែរបណ្ដាតាមទៅវិញទៅហូបមកទៅព្រៃតែមុនក៏ប្រកាមដល់នេះប្រកាច់មកទៅតាមដល់វិញចាំពេកញ៉ាំទៀតបាយចិត្តទៅម៉ាយទៅម៉ាម៉ាំអត់ខ្ញុំដល់ហ្នឹងទៀតຕົងដៃវិញម្ដងហ្នឹងគឺអីដឹងច្បាស់ក្នុងខ្លួនគឺអីគឺដៃដូងឯណាគ្រូសាអមៀនអូដៃជិះដៃដូងដល់មើលយុបានហើយហ៎បានហ៎ហាទៀងហ่าម៉ាដឹងហ៎ 5 5 6ណាមិនណាមកចោណាមិនអកាមែនយើងមកមកស្គែងញ៉ៃរៀងតុកវិស័យមកទៅទៅណាឡើងខ្លាំងក្រឹបថប់ថប់ទៅណាស់ហើយថប់ថប់ទៅហើយទៀតបាទអញ្ចឹងថប់ទៅលុបទៅហ្មងទូទៅបត់ទុកស្ដៅមានទុកដៅខ្លាំងមកទុកដែរបានហ្នឹងទៀតណាឲ្យទឹកដែរបានទេចង់ពេញណាចាំដល់ហ្នឹងកាន់ជាប់យ៉ាងតិចយ៉ាតិចយ៉ាលើកដៃដៃឆ្នាំyou
ពេលហ្នឹងមកហូមកមើលពីកៅស៊ីតែទៅថៃហ៎ពាក់ខ្សែនៅកតាតើបង
នេះខ្លាំងយើងខ្លាំងគឺដល់ពេលដល់ពេលតែគឺគឺខ្លាំងនេះហើយមកតែធ្វើអីពេលមិននិយាយថាពេលឈឺអត់ធ្វើការងារទៅពីអត់ពីព្រោះថាការធ្វើការងារពីទូទៅទៅណាស់ណែអាយតែហ្នឹងអាយអីគឺបងខ្ញុំមិនជឿតែអមនេះឡើយគឺតែអាចទៅផុតអីមកតែតាមពេលណាស់ណែដល់ពេលចូលឆ្នាំហើយដល់ទៅជប់នៅបោះតែណៃតែអីចេញមកលេងតែបងអីអូខេទៅអាបូបូខេបងទៅទៀតឲ្យស្ដាច់បាច់ខ្លួននេះមកចាក់ទៅហ្នឹងគេឲ្យអត់ឈឺអត់រើវិញណាប្រឡាក់ចាក់មានក្តៅវិញសោះប៉ុន្តែវិញដាក់ពុកដាក់ខែដៃចាក់អណ្ដៃមានអីអត់ល្អតែអរណាស់ដៃអត់ល្អអត់ចេញហើយវារបងទៅនោះកាន់ខ្ញុំកាន់ណាអីហ៎ព្រោះខ្ញុំមកអីបានតែអត់ទៅមកត្រង់មកនៅខ្ញុំមកមកខ្ញុំមកយកហ្នឹងមកបានមកអូនទៀតកូនយុទ្ធទៀតកូនទៅកូនទៀតអូនទៅទៀតទៅទៅមកបាទជាបញ្ចប់ជាចុងបញ្ចប់នេះមុននឹងបတ်ការបើកពលឿននេះខ្ញុំបាទសូមប្រកាសទីតាំងមហាប្រាសាទមហាសនៈបុលគ្រូនៅភូមិតំបាំងស្នោសង្កាត់ពញាពុនខណ្ឌព្រែកភ្នៅរាជធានីភ្នំពេញបើសិនជាពុកម៉ែបងប្អូនណាមានតម្ងល់អាចតំណាក់តំណងតាមលេខទូរស័ព្ទមកបានមាន012 633 025 0968 4កាឡេ9លេខ1 076កាឡេ9 649បើសិនជាពុកម៉ែបងប្អូនណាមានតម្ងល់អាចតំណាក់តំណងតាមលេខទូរស័ព្ទមកបានហើយខ្ញុំបាទអ្នកកាន់ឡាយអ្នកកាន់បើកពលឿននេះបើសិនជាមានខ្វះខុសឆ្គងលឿនលួចដោយប្រការពាក្យសម្ដីណាមួយសូមសំខាន់តែអភ័យទោសទុកជាមុនមកពួកបងប្អូនសូមគោរពលាសូមបិទការបើកពលឿនត្រឹមនេះ